អរគុណដែលបានចិត្តតាមក្រៅសាយចូលមកទីគ្រូគ្រូសិក្សាបានបានដែរអឺនិយាយពីក្រុមតាមតាមក្រុមប្រុសហ្នឹងហើយយើងអត់សូវគ្រប់មិនសូវបានប្រើបានដែរប៉ុន្តែក៏ធ្វើបាននេះគឺការចាំមើលគ្រូមើលទៅនៃសាច់សាច់ការសរសេរនេះបានប្រហែលទំព័រអត់ប្រហែល តិចកម្មា 100ឬបាន100ជាងអានមកទៅចាំចាំទៅនៅឃើញធ្វើ slide ពីអ្នកគ្រូគ្រូសិស្សផ្សេងផ្សេងបានជួយគ្រូវិញថែម slide ល្អហើយអឺធ្វើអក្សរច្បាស់អីប៉ុន្តែគាត់ថាដីហើយយើងបកប្រែពីឲ្យគ្រូកលជឿបន្លាយ AI នេះយើងបកប្រែដីខ្លះលើទៅចាំសរ100លើ100ទេអក្សរភាសានិយាយនេះដោយសារយើងវាអត់ទាន់យល់នៃកែសម្រួលភាសាភាសាយើង upload វាចូលទៅក្នុងទិន្នន័យ AI តិចបំផុតការបកប្រែនេះវាបកប្រែពីអង់គ្លេសមកដែលអ្នកសរសេរពីមុនមកវាអត់ទាន់ត្រូវទៅលើទេអាជាយោងគ្រាន់តែយើងយកប្រមូលទិន្នន័យ2សប្តាហ៍3សប្តាហ៍នេះមកបង្ហាញលទ្ធផលទេបើនិយាយរូបសាច់សរសេរ3សប្តាហ៍2សប្តាហ៍សុទ្ធអឺយើងនិយាយទៅអស្ចារ្យហើយបានប៉ុណ្ណឹងប៉ុន្តែយើងយកទៅកែសម្រួលអីទៀតបើយើងចង់ច្បាស់ដូចក្រុមសិស្សបាញ់ប្រមាណក្រុមទៅប្រមូលទិន្នន័យនៅតំបន់ស្រុកយើងគេថាក្រៀមអ្នកពិសានៅស្រុកណាមួយចាយវាទៅចុះអនុវត្តសម្ភារវាទៅយកអាមកស្រង់អឺធ្វើទិន្នន័យបានវាមានទម្ងន់អានេះគាត់យើងធ្វើទៅលើប្រព័ន្ធជើងបណ្ដៃទៅលើ website ទេឲ្យវាចាំទៅលើប្រព័ន្ធ website តែឲ្យថាសុក្រិតភាព100លើ100អត់ទៅទេប៉ុន្តែអ្វីដែលយើងសរសេរនេះឲ្យវាត្រូវរបៀបថាតាំងថាអឺរបៀបសរសេរស្រាវជ្រាវរបាយការណ៍ស្រាវជ្រាវនេះវាល្អមែនទេឥឡូវខ្ញុំចង់សួរក្រុមនេះតិចហើយនេះបានគេដាក់ជាទស្សនវិជ្ជាភាសាតែហើយយើងលឺទស្សនវិជ្ជាវាមានមុខវិជ្ជាមួយដល់ឡែកយើងលឺណាប៉ុន្តែហេតុបានគេយកអានឹងដាក់នៅបញ្ញាមុខវិជ្ជានៅក្នុងភាសាដែរមានអាចបកស្រាយសិនទៅសំយល់យល់យល់សួរតែគេមុខវិជ្ជាវាមានមុខវិជ្ជាមួយដល់ឡែកទស្សនវិជ្ជាហើយបានគេយកទស្សនវិជ្ជាភាសារបស់មានមុខវិជ្ជាឆ្ងល់ហ្នឹងមានបញ្ញាទៀតយើងលើទស្សនវិជ្ជាយើងរៀនមុខវិជ្ជាដល់ឡែកហើយឬអីហ្នឹងណាមុខវិជ្ជាហ្នឹងប៉ុន្តែនៅក្នុងភាសាហើយបានទស្សនវិជ្ជាគេដាក់បញ្ញាទៅអ្នកណាអាចយល់បានប្រហែលខ្ញុំថាសំយល់តោះតោះយល់បានទេត្រង់តែនិយាយមកយល់បានហើយយល់ទៅយើងមើលខុសអត់មានខុសត្រូវត្រៃនេះ ចំណាប់ដល់គ្រូគ្រូចាស់អឺពូដល់ចំណាស្អីជាច្បាប់មកបានទៅចំណុចនៃការមានមុខវិជ្ជាទស្សនៈជាភាសាមួយទៀតដោយថាមានមុខវិជ្ជាទស្សនៈជាដែលតម្លៃហើយអញ្ចឹងខ្ញុំសូមបកស្រាយតាមការយល់ឃើញរបស់គណៈបើមានការបាក់កាត់សូមចាស់នោះជួយស្វែងថែមអឺចំពោះទស្សនៈជាភាសានេះគឺបង្កើតឡើងមកដើម្បីធ្វើការសិក្សាអំពីការប្រើប្រាស់អត្ថន័យនិងការប្រើប្រាស់ពាក្យជំនួសឲ្យការរៀនវេយ្យាករណ៍ដោយអឺផ្ដោតសំខាន់ទៅលើចំណេះតំណងនៃការប្រើប្រាស់ភាសារបស់អ្នកប្រើប្រាស់ អរគុណជាដៃដល់សាទរមួយចាំជួយភាសាពិភពលោកនេះរាប់ពាន់រាប់រាប់ម៉ឺនបើយើងនិយាយទៅលើពិភពលោកវាមាន7000ប្រហែល7000ភាសាជាងប៉ុន្តែវាជាកូនចៅរបស់ទស្សនវិជ្ជាទស្សនវិជ្ជាគឺជាមុខវិជ្ជាមួយលើមុខវិជ្ជាទាំងឡាយវិជ្ជានិយាយថាអឺកណិតអារូបទីពីខ្មែរឬស្អីនេះវាកូនចៅរបស់ទស្សនវិជ្ជាយល់ទេអានេះនិយាយជាកូនចៅទៅប៉ុន្តែគាត់តែចង់ក្រោយទៅគេបែងចែកទៅកណិតដល់ឡៃទៅហើយគេកណិតវិជ្ជាមានមុខវិជ្ជាមួយថាតក្កវិជ្ជានោះមានតក្កតក្កត្រេះវិចារណាកម្ពុជាកូនចៅរបស់ទស្សនវិជ្ជាទាំងអស់អញ្ចឹងតែយើងរៀនបើយើងអន់ពីមុខវិជ្ជាទស្សនវិជ្ជាមួយយើងពិបាកថាបកស្រាយវាមាននៅកន្លែងខ្លះហើយក្រុមមួយចំនួនគេបកស្រាយល្អដោយសារគេមានអទស្សនៈអឺទស្សនវិជ្ជាធម្មជាតិនៅក្នុងខួរក្បាលរបស់គេគេនិយាយនិយាយទៅអាធម្មជាតិរបស់គេចេញមកយើងចាប់អារម្មណ៍ទៅដល់អានេះដោយសារគេមានក្រុមរបស់គេមួយទៀតបើមនុស្សណាគេអានឯកសារច្រើនទាក់ទងអង់គ្លេសឬបារាំងឬខ្មែរជាដើមភាគច្រើនវាអង់គ្លេសបារាំងហ្នឹងក្នុងប្រសិនបើយើងចេះអានច្រើនយើងរៀនខ្មែរមកយល់ខ្មែរវាស៊ីជាមួយឡើងច្រើនចឹងគឺបើរៀនមុខវិជ្ជាអីទៅយើងអន់ទស្សនវិជ្ជាអញ្ចឹងបានគេដាក់មុខ វិជ្ជាមួយទៀតទស្សនៈជាភាសាហ្នឹងគឺសំខាន់ណាស់តាមពិតដល់សាកលវិទ្យាល័យ។